ជំរាបសួរអស់លោកនាងជាទីគោរពនិងជាទីមេត្រីថ្ងៃនេះយើងនឹងពិភាក្សាគ្នាអំពីសញ្ញារាងកាយដែលបញ្ជាក់ថាអ្នកកំពុងតែ stress ដល់កំពូលហើយតើអ្នកអាចចងចាំនៅពេលវេលាចុងក្រោយដែលអ្នកមិនមានភាពតានតឹងសោះក្នុងខ្លួនដែរទេអ្វីដែលសំខាន់នោះគឺថាអ្នកពិតជាមិនអាចទាញយកអារម្មណ៍មួយនេះមកវិញម្ដងទៀតបានទេចូលចាំថាគ្រប់ពេលដែលអ្នក stress រាងកាយនឹងបញ្ចេញជាអាការៈមួយចំនួនដែលបញ្ជាក់ពីអ្វីៗដែលមាននៅក្នុងចិត្តគំនិតអ្នកបានខាងក្រោមនេះគឺជាអាការៈរាងកាយមួយចំនួនដែលបញ្ជាក់ថាអ្នកកំពុងតែជួបបញ្ហាតានតឹងនៅក្នុងអារម្មណ៍ខ្លាំងណាស់មានអាការៈឈឺក្បាលស្ទើរតែចង់លើកពានរង្វាន់ជើងឯងទៅហើយងាយនឹងមិនស្រួលខ្លួនណាស់ដោយសារតែប្រព័ន្ធភាពស៊ាំចុះខ្សោយក្នុងមាត់ស្ងួតខ្លាំងជាងនៅវាខ្សាច់សាហារ៉ាទៅទៀតសម្រាប់មនុស្សស្រីនៅពេលមករដូវម្ដងគឺឈឺចាប់បាត់រមូររមូរខ្លាំងដូចជាគេយកទឹកកាប់អញ្ចឹងតែងសុបិនឃើញរឿងចម្លែកចម្លែកនឹងចេះតែឃ្លានញ៉ាំរបស់ផ្អែមផ្អែមខុសធម្មតាកាល់ស៊ីប្រណាតអសុទ្ធមានប្រសិទ្ធភាពខ្ពស់ក្នុងការបំបាត់ stress និងធ្វើអារម្មណ៍ស្រស់ស្រាយផលិតនៅប្រទេសបារាំងមានការទទួលស្គាល់និងល្បីល្បាញរយៈពេល60ឆ្នាំមកហើយនៅជុំវិញពិភពលោកព័ត៌មានបន្ថែម017 666 037